George Harrison សមាជិក The Beatles អាចលក់ដេញថ្លៃក្នុងតម្លៃ 1 លានដុល្លារ ពី Guitar Electronic Pewter Rama ដែលទិញដោយបងរំលោះរបស់ George Harrison ខ្លះជា Guitar នៅក្នុងប្រវត្តិសាស្ត្ររបស់ក្រុមតន្ត្រី The Beatles ដែលនឹងដាក់ដេញថ្លៃនៅក្នុងកម្មវិធី Playworm and Tone របស់ Julian Oxon Martin Nolan នាយកប្រតិបត្តិនៃ Julian Oxon បានវិតម្លៃថា Guitar ដែលជាអ្នករួមចំណែក កំណត់ភាពជោគជ័យរបស់ក្រុមតន្ត្រី ដែលមានដើមកំណើតនៅក្នុងចក្រភពអង់គ្លេស មួយនេះ អាចនឹងលក់ចេញនៅក្នុងតម្លៃដែលលើសពីអ្វីដែលខ្លួនបានស្មាន លោកលើកឡើងថា យើងប៉ាន់ប្រមាណថា Guitar នេះមានតម្លៃចាប់ពី 60,000 ទៅ 80,000 ដុល្លារ ប៉ុន្តែខ្ញុំគិតថា វាអាចនឹងលក់ចេញនៅក្នុងតម្លៃជាង 1 លាន បាននិយាយអំពីពងសាវតារនៃ Guitar មួយនេះវិញ យើងអាចត្រឡប់ទៅកាលទសវត្សឆ្នាំ 1950 នៅពេលដែលតន្ត្រី Rock and Roll របស់សហរដ្ឋអាមេរិកបានបង្កើនប្រជាប្រិយភាពរបស់ខ្លួននៅជុំវិញពិភពលោក យុវជន George Harrison ក៏មិនខុសគ្នាពីអ្នកឯទៀតដែរ ដែលលោកបានលងស្រឡាញ់តន្ត្រីប្រភេទនេះ និងចង់ក្លាយជាអ្នកតន្ត្រី ដូច្នេះហើយលោកបានសម្រេចចិត្តសុំម្ដាយ ឲ្យបងរំលោះ Guitar Pewter Rama ដែលជា Guitar ស្រដៀងនឹងអ្វីដែលលោកចង់បានបំផុតនៅក្នុងឆ្នាំ 1959 តាមរយៈសារព័ត៌មាន South China Morning Post Guitar ដែលមានតម្លៃដើម 58 pound ប្រមាណ 76 ដុល្លារ អាមេរិក នៅក្នុងគ្រានោះ ឬស្មើនឹង 1455 pound ប្រមាណ 1900 ដុល្លារ អាមេរិក ក្នុងពេលបច្ចុប្បន្ន ម្ដាយរបស់ដៃ Guitar ម្នាក់ បានបង់រំលោះចំនួន 44 ដង នៅឯហាង Frank Hesse ក្នុងទីក្រុង Liverpool Guitar ដែលជាឧបករណ៍សំខាន់មួយនៅពីក្រោយបទចម្រៀងដ៏ជោគជ័យ របស់ក្រុមចម្រៀងមួយនេះ ជា Guitar សំណប់ចិត្ត របស់ George Harrison ដែលលោកបានប្រើប្រាស់នៅក្នុងការសម្ដែងរបស់ខ្លួន មិនតិចជាង 300 ដងនោះទេ បច្ចុប្បន្ន Guitar ដែលរួមចំណែកបង្កើតប្រវត្តិសាស្ត្រក្នុងតន្ត្រីមួយនេះ កំពុងតែដាក់តាំងនៅក្នុងសារមន្ទីរ The Beatles Story នៅក្នុងស្រុកកំណើតរបស់ខ្លួន រហូតដល់ថ្ងៃទី 17 ខែតុលា មុននឹងនាំយកមកដេញថ្លៃ នៅថ្ងៃទី 20 ដល់ថ្ងៃទី 22 ខែវិច្ឆិកាខាងមុខនេះ នៅរដ្ឋ Tennessee សហរដ្ឋ អាមេរិក គូបញ្ជាក់ផងដែរថានេះមិនមែនជាលើកទី 1 ទេដែលគេនាំយកទ្រព្យសម្បត្តិរបស់សមាជិកទាំង 4 មកដាក់ដេញថ្លៃ ទោះយ៉ាងកាលពីដើមឆ្នាំនេះ Guitar Houghton Nanny Acoustic របស់ John Lennon បានលក់ចេញនៅក្នុងតម្លៃ 3 លានដុល្លារអាមេរិក